សេចក្តីរាយការណ៍បានឲ្យដឹងថាអនុប្រធានាធិបតីហ្វីលីពីនអ្នកស្រីសារ៉ាឌូទេតេបានប្រកាសលាលែងចេញពីតួនាទីជារដ្ឋមន្ត្រីអប់រំក្នុងគណៈរដ្ឋមន្ត្រីរបស់លោកប្រធានាធិបតីហ្វឺដីណានម៉ាកូសជេអូដែលនេះគឺជាសញ្ញាបង្ហាញថាសម្ព័ន្ធភាពរបស់អ្នកស្រីនិងលោកប្រធានាធិបតីកំពុងជួបភាពប្រឆាំងអនុប្រធានាធិបតីហ្វីលីពីនអ្នកស្រីសារ៉ាឌូទេតេបានស្នើសុំលាលែងពីតួនាទីជារដ្ឋមន្ត្រីអប់រំនិងអនុប្រធានក្រុមនៃអង្គភាពប្រឆាំងចលនាឧទាមនៅថ្ងៃពុធនេះជាសញ្ញាថ្មីចុងក្រោយដែលបង្ហាញថាសម្ព័ន្ធភាពរបស់អ្នកស្រីជាមួយប្រធានាធិបតីលោកហ្វឺដីណានម៉ាកូសជេអូកំពុងជួបភាពប្រឆាំងនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី19ខែមិថុនាឆ្នាំ2024លោកម៉ាកូសបានទទួលយកសំណើរបស់អ្នកស្រីសារ៉ាឌូទេតេដែលត្រូវជាកូនស្រីច្បងរបស់លោករ៉ូទ្រីโกឌូទេតេអតីតប្រធានាធិបតីហើយអរគុណអ្នកស្រីចំពោះការបំពេញតួនាទីកន្លងមកនេះបើតាមលេខារបស់ប្រធានាធិបតីគឺលោកស្រី Kelly Garafel បានបន្ថែមថាអនុប្រធានាធិបតីមិនបានផ្ដល់ហេតុផលជំវិញការសុំលាលែងពីតួនាទីនេះទេក្នុងសេចក្តីថ្លែងការណ៍ដាច់ដライមួយអ្នកស្រីឌូទេតេនិយាយថាការសុំលាលែងពីតួនាទីរបស់អ្នកស្រីមិនមែនដោយសារតែភាពទន់ខ្សោយនោះទេប៉ុន្តែដោយសារតែការព្រួយបារម្ភពិតប្រាកដចំពោះគ្រូបង្រៀននិងយុវជនក៏បញ្ជាក់ថាលោក Marcos និងគ្រូសាឌូទេតេបានចូលរួមគ្នាជាកម្លាំងក្នុងឆ្នាំ2022ជាមួយនឹងវត្តមានអ្នកស្រីសារ៉ាឌូទេតេកាន់តំណែងជាអនុប្រធានាធិបតីរបស់លោក Marcos នៅហ្វីលីពីនប្រធានាធិបតីនិងអនុប្រធានាធិបតីត្រូវបានធ្វើការជ្រើសរើសក្នុងការបោះឆ្នោតដាច់ដោយឡែកពីគ្នាបរិយមេកុងឡែនផ្ដល់ជូនកាដូដ៏ច្រើនសន្ធឹកសន្ធាប់ជាមួយប្រូម៉ូសិនដ៏សម្បើមក្នុងឱកាស Mid-Year Celebration